គ្រាប់រ៉ុកកែត HIMARS របស់សហរដ្ឋអាមេរិកត្រូវបានរាយការណ៍មកថាបានបាញ់ចំការប្រមូលផ្ដុំរបស់កងទ័ពរុស្ស៊ីដោយសម្លាប់100នាក់ Gansberg ឈ្មោះឆ្ងាញ់កម្រិតពិភពលោក Gansberg a real German premium beer សេចក្តីរាយការណ៍របស់សារព័ត៌មាន The Kiev Post បានចុះផ្សាយឲ្យដឹងនៅថ្ងៃទី15មិថុនាដោយបានបញ្ជាក់ថាកងទ័ពរុស្ស៊ីយ៉ាងតិច100នាក់បានស្លាប់នៅក្នុងការវាយប្រហារដោយគ្រាប់រ៉ុកកែត HIMARS អាមេរិកដែលបាញ់ចំវងរបស់ពួកគេដែលប្រមូលផ្ដុំគ្នាដើម្បីស្ដាប់សន្ទរកថារបស់មេបញ្ជាការកម្ពុជាកងទ័ពរបស់ខ្លួនដែលត្រូវថ្លែងសន្ទរកថានៅមុនពេលដែរទ័ពរុស្ស៊ីត្រូវបើកយុទ្ធសាស្ត្រនៃការវាយបកវិញប្រឆាំងនឹងការវាយបករបស់កងទ័ពអ៊ុយក្រែនហើយក៏ត្រូវបានគ្រាប់រ៉ុកកែត HIMARS របស់សហរដ្ឋអាមេរិកបាញ់ចំពេលដែលកំពុងឈរប្រជុំប្រមូលផ្ដុំគ្នាស្ដាប់សន្ទរកថាមេបញ្ជាការរបស់ខ្លួននោះអ្នកសារព័ត៌មាននិងគេហទំព័រសារព័ត៌មានរបស់កងទ័ពរុស្ស៊ីដែលគេហៅថា milbloggers បាននិយាយថាការប្រមូលផ្ដុំមួយរបស់កងទ័ពរុស្ស៊ីនៅភូមិខាងកើតប្រទេសដែលពួកគេរងចាំស្ដាប់សន្ទរកថារបស់មេទ័ពកម្ពុជាម្នាក់របស់ខ្លួននិយាយពីសង្គ្រាមនិងស្ថានភាពការវាយបករបស់កងទ័ពអ៊ុយក្រែនហើយត្រូវទប់ទល់ដោយម្ដេចនោះពេលនោះសម្រាប់តែមានគ្រាប់មីស៊ីលជាគ្រាប់រ៉ុកកែត HIMARS របស់សហរដ្ឋអាមេរិកបាញ់ធ្លាក់ចំវងរបស់កងទ័ពរុស្ស៊ីដែលប្រមូលផ្ដុំគ្នានោះតែម្ដងដោយភ្លាមត្រូវបានរាយការណ៍មកថាស្លាប់ដល់ទៅ100នាក់ឯណោះយោងតាមប្រភពរបស់ព័ត៌មានរុស្ស៊ីដែលមិនបានបញ្ជាក់អត្តសញ្ញាណបាត់ច្បាស់លាស់នោះក៏បានបញ្ជាក់ដែរថាការស្លាប់យ៉ាងរង្គាលនៃកងទ័ពរុស្ស៊ីនោះគឺនៅក្នុងតំបន់គ្រីមេដានៅក្នុងខេត្តលុយហាន់ភាគខាងកើតប្រទេសដែលទ័ពរបស់រុស្ស៊ីនោះមកពីវរៈសេនាតូចលេខ20ហើយកំពុងប្រមូលផ្ដុំគ្នាដែលការប្រមូលផ្ដុំរបស់កងទ័ពនោះមិនឆ្ងាយពីប្រមាណ2ខ្សែត្រៀមជួរមុខនោះទីនៅក្នុងការប្រមូលផ្ដុំដែលរងចាំសន្ទរកថារបស់មេបញ្ជាការកម្ពុជារបស់ខ្លួនដែលផ្សាយតាមប្រព័ន្ធ Skype អ៊ីនធឺណិតនោះស្រាប់តែក្របហ៊ីម៉ារបស់សហរដ្ឋអាមេរិកបាញ់ស្រូចចូលទៅតែម្ដងជាមួយគ្នានេះការផ្សាយរបស់ The Kiev Post បានបញ្ជាក់ថាការវាយប្រហារដោយរ៉ុកកែត HIMARS របស់សហរដ្ឋអាមេរិកចំវងរបស់កងទ័ពរុស្ស៊ីនោះវាទំនងមិនមែនជារឿងចៃដន្យនោះទេបើគ្មានការផ្ដល់សញ្ញាផ្ដល់ព័ត៌មានពីខាងក្នុងនៃតំបន់ខ្សែត្រៀមជួរមុខរបស់កងទ័ពរុស្ស៊ីនោះកន្លងមករុស្ស៊ីតែងតែចោទថាអ្នកដែលផ្ដល់ព័ត៌មានទៅឲ្យកងទ័ពអ៊ុយក្រែនបើកការវាយប្រហារនោះភាគច្រើនត្រូវបានរកឃើញថាចេញពីជនស៊ីវិលដែលជាជនជាតិអ៊ុយក្រែនសងំនៅក្នុងភូមិកររបស់ពួកគេដែលពួកគេទាំងនោះមិនព្រមរត់ចោលភូមិកររុះរត់ភៀសខ្លួននោះទីដែលពួកគេមើលទៅមានដូចជាចារកម្មឲ្យកងទ័ពអ៊ុយក្រែនក៏ថាបានប៉ុន្តែអ្នកជំនាញខ្លះមើលឃើញថាការដែលទ័ពអ៊ុយក្រែនតែងតែវាយប្រហារចំដូចនេះវាកើតឡើងក៏តាមការផ្ដល់ព័ត៌មាននៃការផ្ដល់សញ្ញាពីប្រព័ន្ធផ្កាយរណបរបស់សហរដ្ឋអាមេរិកផងដែរឬគេហៅថាផ្កាយរណបចារកម្មណាមួយវិញទៀតការចាប់បាននៃសញ្ញាថាកងទ័ពរុស្ស៊ីនៅតំបន់ណាទិសណានោះក៏វាកើតឡើងដោយសារតែទ័ពរបស់រុស្ស៊ីប្រើប្រាស់ប្រព័ន្ធអ៊ីនធឺណិតហើយអ្នកជំនាញរបស់អ៊ុយក្រែនដែលជំនាញខាងវិភាគទីដៅនិងទីតាំងនៃការប្រើប្រាស់អ៊ីនធឺណិតនោះក៏ត្រូវបានទ័ពរបស់អ៊ុយក្រែនចាប់សញ្ញាបានហើយបើកការវាយប្រហារដូចនេះដែលកន្លងមកធ្លាប់វាយប្រហារត្រូវកងទ័ពរុស្ស៊ីរួចទៅហើយក្នុងខេត្តលុយហាន់ដូចនេះកាលពីប្រមាណខែមុននេះដែលបាញ់ចំទ័ពរបស់រុស្ស៊ីកំពុងតែស្ថិតនៅក្នុងអាគារនៅក្នុងខេត្តដូញេកនេះតែយ៉ាងនេះក្តីការផ្សាយរបស់សារព័ត៌មាន Kiev Post និងរដ្ឋាភិបាលទីក្រុង Kiev មិនបានបញ្ជាក់ជាផ្លូវការថាតើការដែលកងទ័ពអ៊ុយក្រែនបើកការវាយប្រហារដោយប្រើគ្រាប់រ៉ុកកែតហ៊ីម៉ាសាររដ្ឋអាមេរិកចំគោលដៅនៃការប្រមូលផ្ដុំរបស់កងទ័ពរុស្ស៊ីដែលកំពុងជួបប្រជុំគ្នានោះតើវាកើតចេញដោយសារតែចារកម្មរបស់អ៊ុយក្រែនបង្កប់នៅក្នុងជួរកងទ័ពរុស្ស៊ីឬក៏យ៉ាងណានោះទីបច្ចុប្បន្ននេះអ៊ុយក្រែនមានប្រព័ន្ធរ៉ុកកែត HIMARS សហរដ្ឋអាមេរិកនេះនៅក្នុងដៃរបស់ខ្លួនគឺមានចំនួន20គ្រឿងគ្រាប់រ៉ុកកែតរបស់សហរដ្ឋអាមេរិកនេះមានរត់បានចម្ងាយដី80គីឡូម៉ែត្រអ៊ុយក្រែនកំពុងតែរងចាំសហរដ្ឋអាមេរិកផ្ដល់ប្រព័ន្ធរ៉ុកកែត HIMARS នេះចំនួន18គ្រឿងទៀតដែលសហរដ្ឋអាមេរិកសន្យាផ្ដល់ឲ្យនោះហើយគ្រាប់រ៉ុកកែតចំនួន18គ្រឿងនេះសហរដ្ឋអាមេរិកអាងថាវាអាចរត់បានដល់ទៅ260គីឡូម៉ែត្រទៅ300គីឡូម៉ែត្រឯណោះអ៊ុយក្រែនអាងថាប្រសិនបើខ្លួនគីមានគ្រាប់រ៉ុកកែតរយៈចម្ងាយឆ្ងាយនេះដូចជាគ្រាប់រ៉ុកកែត HIMARS នេះនឹងងាយធ្វើឲ្យកងទ័ពអ៊ុយក្រែនវាយបកនិងអន្តរាគមន៍កងទ័ពថ្មើរជើងបានជោគជ័យនៅទីតាំងកាន់តែច្រើនថែមទៀតនៅលើទឹកដីរបស់អ៊ុយក្រែន
ដែលរុញទ័ពរុស្ស៊ីចេញពីទីតាំងទាំងនោះអ្នកធ្វើអត្ថាធិប្បាយដល់ល្បីម្នាក់ឲ្យបណ្ដាញផ្សាយព័ត៌មានទូរទស្សន៍រុស្ស៊ីនោះបានហៅហេតុការណ៍ដ៏រន្ធត់នេះវាកើតចេញពីការដែលអាចផ្ដល់សញ្ញាណាមួយចេញពីទីតាំងដែលទ័ពរុស្ស៊ីប្រមូលផ្ដុំគ្នានោះវាអាចជាចារកម្មទៅក្នុងរបស់អ៊ុយក្រែនចូលដល់មូលដ្ឋានទ័ពរបស់រុស្ស៊ីឬក៏វាជាការធ្វើប្រេះរបស់កងទ័ពរុស្ស៊ីដែលត្រូវបានកងទ័ពអ៊ុយក្រែនដែលជំនាញខាងចាប់ប្រព័ន្ធទូរស័ព្ទនិងអ៊ីនធឺណិតនោះទើបបណ្ដាលឲ្យមានការបើកការវាយប្រហារចំគោលដៅដូចនេះហើយថាគេសង្កេតតែមិនជឿថាតើហ៊ីម៉ារបស់សហរដ្ឋអាមេរិកនេះវាបាញ់ចំគោលដៅដូចនេះដោយម្ដេចហើយគេមិនសមជឿថាតើយុទ្ធជនទាំងនោះដែលរងចាំស្ដាប់មេវិជាការរបស់ខ្លួនថ្លែងសន្ទរកថាដោយរងចាំរហូតដល់2ម៉ោងនោះដែលអ្នកវិភាគរូបនេះយល់ទុកថាវាអាចជាការដែលក្របមីស៊ីលនោះបាញ់ចំទិសដៅបាញ់ត្រូវគោលដៅមួយដែលតបរុស្ស៊ីអាចប្រមូលផ្ដុំគ្នាក្នុងលក្ខណៈមួយដែលគេហៅថាមើលស្រាលចំពោះសត្រូវរបស់ខ្លួនតែជាមួយគ្នានេះមិនមានប្រភពផ្លូវការណាមួយចេញពីក្រសួងការពារជាតិរុស្ស៊ីឬបណ្ដាញផ្សាយព័ត៌មានផ្លូវការរបស់រុស្ស៊ីដែលចាត់ទុកថាវាជាហេតុការណ៍ដែលកើតឡើងដោយការបាញ់គ្រាប់រ៉ុកកែតហ៊ីម៉ារ៉ាស៍អ៊ុយក្រែននេះវាពិតជាស្លាប់កងទ័ពរបស់រុស្ស៊ីជាង100នាក់ឬក៏យ៉ាងណានៅឡើយនោះទីប៉ុន្តែសារព័ត៌មាន The Kiev Post បានចុះផ្សាយថាការវាយប្រហារដោយចំគោលដៅទៅលើកងទ័ពរុស្ស៊ីដោយគ្រាប់មីស៊ីលរ៉ុកកែតហ៊ីម៉ាសារ៉ាត់អាមេរិកនេះវាពុំមែនជាលើកដំបូងនោះទីតែរ៉ុកកែតហ៊ីម៉ានេះវាបាញ់ចំគោលដៅរបស់កងទ័ពរុស្ស៊ីគឺរាប់សិបដងទៅហើយជាពិសេសរ៉ុកកែតហ៊ីម៉ានេះតែងតែបាញ់ចូលទៅទីតាំងរបស់កងទ័ពរុស្ស៊ីដោយបាញ់ចំឃ្លាំងស្តុកគ្រាប់និងបន្ទាយឈរជើងរបស់កងទ័ពរុស្ស៊ីទៀតផងជាពិសេសគឺនៅខេត្តលូហាន់នៅក្នុងតំបន់ដុនបាសនេះកំពុងត្រាមៀកគិនសបើឆ្លះរង្វាន់យារថយន្តថ្មីបុនខែមដល់200គ្រឿងម៉ូតូធំ2000គ្រឿងព្រមទាំងឆ្លះរង្វាន់លុយដុល្លារសុទ្ធនិងត្រាមៀកគិនសបើជាច្រើនរង្វាន់ទៀត Gansberg a real German premium beer ពិសារដោយការទទួលខុសត្រូវLet me tell you the story. Gansberg, a real German premium beer. ពិសារដោយការទទួលខុសត្រូវ